this is what I'm by. I dress up like, not really dress up, like a sport wear to go, going to meet some friends in a couple hours. But I have to take this time to do a home video. So I have a little bit important to answer. And to let Khmer York, young people that like to volunteer. They don't get paid. I don't think they get paid. Volunteer have to look out for Mother Nature, like lake, pond. You know Mother Nature, lake, pond, river, forest, something like that. And I want to answer a little bit. I watched news yesterday and this morning, Khmer news. I want to encourage them. So there's a few things that I need to answer, like they say it out and they say this and that, so I like to answer, but it's going to be in my language. Usually nowadays when I do a video at home, it's my language, not really in English or anything. But like I said, my video is more to Khmer language. Khmer is the people and Khmer is the language. More than English. English, when I go around, you guys see it, you already know. You know, when you see the thing, you say, oh, if it is a cat, it's a cat. If apple and orange, you could tell that you don't need. But some of my people, when they are so poor, they're so poor, they live in the village, countryside, this and that, they don't know much. So today I put on sport thing, you know, like exercise, pants, this and that, and inside it's just a vest outside and like that my hair. Because when I go around, to be honest, either video or not video, I wear a lot of hat, like a sport thing. And I do, if I really go out, then I put on dress, this and that, you know. But if I go around by myself and like my daily friend or something, hang out this and that at the bar or at this place, that place, I wear more sport. I put on a lot of blue jean, t-shirt or a shirt, something. It depends on it's the time of the day, morning, day or evening. Evening I like dark color. So I'm ready to go out, but I have a couple hours I have to answer. Okay, it's not going to be a good news for the people that does bad thing in my country. So I try to answer back, try to give a little bit idea for all these good people, good Khmer people, young people. It just try to encourage them. That's like, it's okay to do it, you do the right thing, it's not wrong. And you will win at the end, because it was in our Khmer law, Cambodia law and international, especially international in Cambodia, this kind of activity is very good. If it here, you would get a gold medal, you would get reward, you would get this and that. But in a country, no, they would arrest you and kill you. They don't want you to do good things. They don't want you to stick your nose in their whatever they thought is their business, but it's not. If you work for the government and if you kill people, you arrest people with no reason, you go and kick people out from the house and take their land, or you damage the country, the land, the country property, the government property. I mean, the government property is belong to the country, belong to all of us, you know. It's just like forest, land, river, it's belong to all of us, because we work hard and pay tax and pay the government to protect the land for us. So when the government does bad thing like that, sometimes I jump in. If I think maybe once a week or every 2 weeks,
to give them an idea that say, oh, this is a good thing. Don't stop. Just keep go forward. This is a rice, fermented rice, like more fermented rice juice, not sake. You see, brown rice, black sweet sticky rice. It fermented and then it take the juice, so it's not sake. Okay. Okay. Okay, guys. Today is Monday, September 4. It's holiday. It's still a holiday here. It's 7:30 already. 5 more minutes, but let's say 7:30 p.m. Manhattan. បងប្អូនខ្ញុំជម្រាបសួរខ្ញុំវត្ត73មកទៀតដូចខ្ញុំថាចឹងជារៀងរាល់អាទិត្យបើមានអីសំខាន់ខ្ញុំត្រូវតែចេញជួយឆ្លើយជួយបង្យល់ឲ្យក្មេងៗហើយឲ្យអ្នកបាត់បង់ដីធ្លីអ្នកបាត់បង់ការងារអ្នកដែលរាជការយើងចាប់ដាក់គុកដាក់ច្បាប់ខុសច្បាប់អីខុសច្បាប់អីចឹងណាខ្ញុំជួយពេលដែលខ្ញុំមើលព័ត៌មានខ្ញុំត្រូវឆ្លើយខ្ញុំត្រូវតែចេញមកជួយឆ្លើយជួយបង្យល់ថាធ្វើចេះវាខុសធ្វើចេះវាត្រូវហើយភាគច្រើនតែខ្ញុំជួយបញ្យល់ទៅក្មេងៗទៅបងប្អូនអីចឹងគឺត្រូវហើយខ្ញុំឲ្យដឹងច្បាប់ថាវាយ៉ាងម៉េចហើយច្បាប់នោះនៅតែមានអញ្ចឹងបើថាมันមានគេកុហកយើងហើយអ្នកដែលកុហកយើងនឹងរត់រួចទេបងប្អូនចុងក្រោយរត់រួចទេខ្ញុំដឹងថារត់រួចព្រោះវាច្បាប់វាទៅចឹងច្បាប់អន្តរជាតិច្បាប់យើងធ្វើពីជីដូនជីតាមកចង់អ្នកណាដូរក៏ដូរបានបើដូរបានមិនផ្លែទេបើយើងចាប់បានគឺអ្នកអស់ហ្នឹងហើយគឺរលាយហើយมันអាចងើបមកវិញបានមិនងើបមកវិញទេយើងមិនឲ្យដូចថាពីសម័យពីដើមច្បាំងអីបើសម័យឥឡូវអត់ទេអ្នកហ្នឹងគឺអត់ទេគឺនេះម្ល៉េះហើយយើងមានហើយខ្ញុំដឹងថ្ងៃក្រោយយើងឈ្នះពីព្រោះអីពួកក្រុមគ្រួសារខ្ញុំដូចខ្ញុំប្រាប់តាំងពីដំបូងចឹងដឹងណាស់ច្បាប់យល់ណាស់ច្បាប់នយោបាយយល់ណាស់នយោបាយមកក្រុមមេយល់ថាធ្វើចេះប៉ុន្តែដូចថាអាចៈឬគល់ទៅជ្រៅដូចថាប្រទេសនេះមេគេធ្វើចេះមេគេទេយើងមិនអាចដឹងបានប៉ុន្តែនយោបាយស្រាលដូចថាការរស់នៅយ៉ាងម៉េចការយ៉ាងម៉េចយល់ហើយនយោបាយនៅស្រុកខ្មែររត់ទៅយល់ពួកអីមេធំនឹងធ្លាប់ពឹងគ្រួសាររបស់ខ្ញុំម្ល៉េះហើយយល់ហ្មងយល់ថាមេធំនឹងធ្វើខុសឬត្រូវហើយឬគល់យ៉ាងម៉េចវាទៅយ៉ាងម៉េចហើយនឹងអាចថ្ងៃក្រោយធ្វើឲ្យមេធំទាំងអស់នឹងចាញ់យើងតទៅបានឲ្យតែមានអ្នកបានស្ដាប់ខ្ញុំហើយយកទៅផ្សាយគ្នាធ្វើចេញមុខធ្វើលាក់មុខអីក៏ដោយប៉ុន្តែត្រូវតែធ្វើថ្ងៃណាមួយត្រូវតែធ្វើចេញមុខហើយធ្វើឲ្យលឿនมันអាចពជាពេលយូរទេខ្ញុំប្រាប់ទៀតម្ល៉េះហើយត្រូវតែឈ្នះព្រោះអីខ្ញុំដឹងកលឹះបើនិយាយថាពីស្រុកខ្មែរនយោបាយពីជាដូនចតាដូចខ្ញុំប្រាប់អញ្ចឹងធ្លាប់ច្បាំងឲ្យផែនដីយើងឲ្យអ្នកធំឲ្យអីបងប្អូនខ្មែរយើងទាំងអស់នៅមិនថាខ្មែរលើខ្មែរសាលាខ្មែរក្រោមគឺធ្លាប់បងប្អូនម្ល៉េះហើយដឹងថាវាឈ្នះមិនវាចាញ់មិនហើយវាស្រង់បានមកវិញយ៉ាងម៉េចហើយអ្នកដែលធំពីគ្រួសារលោកហ៊ុនសែនហើយគ្រួសាររបស់ស្ដេចយើងហ្នឹងហើយអ្នកម្នាងម្លេចហ្នឹងហើយពេលវីដេអូខ្ញុំមួយឥឡូវហ្នឹងខ្ញុំហៅតែអ្នកម្នាងម្លេចហើយព្រះអង្គចាស់សិហមុនីមានន័យថាស្ដេចហ្នឹងហើយណាខ្ញុំមិនបាច់ហៅអីព្រោះអីវាធ្លាក់បាត់ហើយខ្ញុំប្រាប់ថាធ្លាក់ពីមុនមកយ៉ាងម៉េចដឹងហើយវានៅតែដដែលនៅតែធ្លាក់ហើយបើយកឡើងតឡាការឡើងខួតគឺខ្ញុំឈ្នះពីព្រោះខ្ញុំដឹងថាអ្នកហ្នឹងវាខូចអញ្ចឹងណាពីព្រោះគេពឹងយើងបើគេធ្លាប់មកពឹងយើងអ្នកធ្លាប់ជួយដូចជាខ្ញុំបរើពីព្រោះមានអាចិតស្រឡាញ់ដឹងហើយអាចិតមួយទៀតយើងថាដើម្បីឲ្យបានផែនដីយើងមកទាំងអស់គ្នាឲ្យវាសុខឲ្យរាជយើងរស់ឲ្យយើងផែនដីយើងនៅគង់វង្សម្ល៉េះហើយយើងអ្នកជួយយើងអ្នកដិតដល់ហើយយើងអ្នកផ្ដល់មកអស់ហ្នឹងយើងដឹងបងប្អូនបើយើងអាចជួយគេឲ្យឡើងវិញបានឲ្យស្រុកយើងបានមកដល់ពេលនេះបានហើយបងប្អូនខ្មែរយើងមកក្រុមមេឃរស់មានជីវិតបានទាំងអស់បងប្អូនទាំងអស់មកពីគ្រួសារខាងខ្ញុំហើយអ្នកចេះដឹងចាស់ហ្នឹងគាត់បានស្លាប់អស់ឬក៏នៅខ្លះអីខ្ញុំឮអ្នកខ្លះបានប្រកាសថាបានជួយអីតិចតួចដែរបើខ្ញុំមិនដែរជួបទេណាប៉ុន្តែដោយថាអ្នកខ្ញុំធ្លាប់ជួបធ្វើអីខ្ញុំអត់ឃើញទេប្រហែលស្លាប់អស់ច្រើនបើនៅក៏នៅចាស់ចរិយាអីតិចតួចណាហើយអ្នកនៅដែលជាសាក់សីហើយនៅរស់ហើយស្លាប់រាជយើងធ្វើបាបរាជយើងហើយចាំយកប្រទេសយើងទៅដាក់ប្រហមទៀតអ្នកសាក់សីធំជាងគេគឺលោកហ៊ុនសែនលោកស្រីហ៊ុនសែនហើយស្ដេចផែនដីរបស់យើងសម័យហ្នឹងអ្នកម្នាងម្លេចហើយព្រះអង្គចាស់សីហមុនីហ្នឹងហើយ
hay bơ mê cả nạ bạc sen tiết miên khla ọt khla bàn tay này ọt nắng bơ tam mơ tới bơ thọp khơi nhông phải chỉ nhông thọp khơi vì mấy nhông bị ọt chám của ấy vì ọt miên toàn thơ ấy ta cực chân đoán nắng nè ọt nắng ọt toàn miên mê thông thơ ấy miên ấy muối á nhông ọt squat đôi tham mau croi vì nhông chui pot ấy pot krom crosa nhông on trả chiết u anh này ấy cái châu từ chui pot đấy nè nhông ọt squat này nhông squat ta nè để nhông có bông thơ cho ra to su có bông tiêm tia ấy bom ôn dương ban chân mà krom mi cái ấy nó là nó bàn nhông squat hay ta nhông squat hay ọt không hay bom ôn ọt không hay trong này năng dây mấy trong anh dây mấy nhom slide từ bên ban đó hay slide từ trên này thiệt bom ôn ní ọt cầm riếm mày ní dây tròn mà bom ôn tàng xoay tàng prao ai tàng nè thơ là dấu bài để tha miền chả chiếm nhom tham một page nam đôi lục xóm đang xí hay còn chả cứ bữa tha nhom tha thà score cứ score lại hay bữa ai mà chua to vào và cái muối nhom hưởng là dấu bài ấy cứ nhom nè tha việc khâu dạng mấy tray dạng mấy bên ở đôi tha ca họ si giờ thơ mấy đạp mấy cho anh ấy cao thay ní ngày ní ở đây bàn tay về chắp đam rư cô thả thơ mấy ở dương xoang sọc tê dương ban mà quên nhá dạng mấy chứ nhom đằng hay nhom nông bạc cái nè bị pro cá chuối nâng á nhom có đó khơi nè ông năng du nhom khơi mà đòn nè khơi nhom thả khơi nè ớt nhom thả ớt hay để crossa pi thông hay để crossa để thọt chuối mau pi thông nè cầm pu chuối riết dương tăng bị đàm pi crossa thông nâng á chật kia nè bong ôn đằng pi pua việc đo cầm pu lấy bị đàm bong ôn hay đòi dương thẹn mà quên đòi xa nè miên chật cọ chật trong sờ lạp dương hay phụt của họ dương cứ crossa là con sai nâng hay crossa là bỏ nè miếng mình đây hay bong chặt xây hạt moni nâng ngay mình tập ở hay nâng tại nè miếng mình đây nâng hết khang bạc cô na si han nút lốp ở miền nè đời thà con trai sen ở miền tẹt to này ban nè bạc cô na si han nút dương bữa ngày khởi nhom đời thà bong ôn dương đại kê đánh chạ chân mau mình ao châu sọc quỳnh khuôn nhom mà toàn đắng ấy bàn tay thơ mấy còn thơ mình chèn nhom đấy nhom phải đắng hiện tại thơ nhom phải đắng vì pro ấy nhom bị thọt miền cồn trong khô sa hoặc nhom thọt miền cồnแล้วให้nhomอัดคลาเจ้ให้nhomมันเชื่อทางเนี่ยแต่อันนั้นเห็นเธอด่าnhom này nhomมันเชื่อปีโปรไอ้แต่เธอแต่จังอัดเนี่ยnhomบานในบอลโฟนอัดเนี่ยให้ปีโปรnhomไปอ้อหายอัดเมียนไอ้ฟองนั่งมาของไพ่เดลาตีมวยตีปีได้ทะเลทบสมบัติไอ้ชุนตือบอมปอนยังขมายต่างเอาไว้นั่งสัตว์ไอ้บอมปอนเขาหาบ้านเกี่ยวจีขมายหาจีไอ้บอมปอนรู้ทุ่มทวดเมียนมากอไว้กอฉะนั้นตอนเราให้นั่งให้เนยได้ค่ะโดยยมท่าเชื่องจักตุ้มเซนเตียแต่บอมปอนขมายยังจองกรองฉบับ Paris Agreement ให้แบบฉบับไอ้เซนทมฉบับโรซี่ดักโดยคันเนี่ยโรซี่เนี่ยมีเมียนเกี่ยดัก foundation ดักองขมายยังเอาไอ้องกาองกาไอ้กระโจนองกาใช่ไหมฉบับนั่งจองแต่บอมปอนเบอร์อัดเมียนได้เมียนปวดเชยแต่เธอกาสอบยืงบ้านเนี่ยปวดโดยทำมิชชันนารีหรือกับครมฮนนี้ครมฮนนู้ครมฮนไอ้กระโจนองกาไอ้กระโจนนะเบอร์อัดเมียนฉบับนั่งจองมาแต่ให้ Paris Agreement ไอ้กิโชลบ้านเนี่ยเราให้บอมปอนขมายยังแบบดังให้สไลด์พอยังนั้นให้ลูกคนใส่นั่งกอดกระเหาะกอดอัดบานปรับไอ้ตรองนี่กอดกระเหาะมันเต้นให้มันเราให้ปีโครซานั่งมันอาจเธอทมบานเตี้ยเต้ปันใต้เบอร์สนักเมงของผมไปดับจำโครมไงขอไอ้ก่อสร้างไม่ล้อไม่อันนั้นอาจเธอบานปันใต้กอนกอดเดี๋ยวเจ๊ดังจ้องปนังไปเจ๊เธอทมคือเธอทมแรงบานให้ปีโครซานั่งนะเจ๊ดังนะเธอบานเรียกนะลุยพลันนะสลับนะมันโลภนะไอ้เธออัดบานยังอัดโดนพร้อมอัดตัวให้สลัดยังยังใจแต่เราสลัดทำไมสลัดนี่คืออัดตัวบอมโอนตัวหลอดบานในบอมโอนตัวหลอดบานในพวกขยมมือเตออัดโดยแล้วไงนี้อัดเมนมันยิงปีสลัดอักระเตสลัดอักระพายหมานไงเตียนไงนี้ขยมมันยิงปีขยมมันยิงปียุวชน
ក្មេងៗទាំងស្រីទាំងប្រុសមិនថាក្មេងមិនថាចាស់មិនថាអ្នកភូមិមិនថាអីទេខ្ញុំមិននិយាយជួយគ្រប់គ្រងទៅគាត់ដូចថាអ្នកខំថែរក្សាមេដាធម្មជាតិអីចឹងណាខ្មែរយើងហៅថាមេដាធម្មជាតិដែរថែរក្សាព្រៃវឹងទន្លេស្ទឹងព្រៃឈើសត្វអីដីធ្លីអីទាំងអស់ហ្នឹងណាខ្ញុំចេញខ្ញុំនឹងបោះសម្លេងខ្ញុំចេញគ្រប់គ្រងពួកគាត់ឲ្យតែមានពួកគាត់ចេញមកថានេះហើយបើរឿងណាខ្ញុំអាចជួយបោះសម្លេងបញ្យល់ទៅបានខ្ញុំនឹងចេញមកដាក់វីដេអូខ្ញុំទៅឲ្យគាត់មើលហើយខ្ញុំនឹងជួយប្រាប់ថាយ៉ាងម៉េចឥឡូវទី1ព្រឹកមិញខ្ញុំមើលព័ត៌មានណែថាអ្នកចម្រៀងល្បីស្រុកខ្មែរយើងប្រុសកៅសារ៉ាត់ចេះហ៎កៅសារ៉ាត់ចេះក៏ហ្នឹងហើយកៅសារ៉ាត់ចេះហើយមើលខ្ញុំមើលមុខគាត់ហ្នឹងហើយខ្ញុំបានជួបគាត់ម្ដងហើយឥឡូវខ្ញុំចង់និយាយបកកក្រាតគាត់បន្តិចណាខ្ញុំបានប៉ុន្តែខ្ញុំអត់កាលហ្នឹងខ្ញុំអត់បានសួរឈ្មោះគាត់អត់អីទេព្រោះខ្ញុំនៅចាំមុខគាត់ច្បាស់ណាស់ដល់ចេញមុខគាត់មកខ្ញុំភ្ញាក់ត្រូវខ្ញុំធ្លាប់ជួបគាត់ហើយចាំខ្ញុំប្រាប់ថាជួបហ្នឹងវាយ៉ាងម៉េចឃើញគេដាក់ប្រហែលថ្ងៃនេះឃើញតែស៊ីសេរីដាក់កៅស្រាប់ចេះព្រៀបសវ័តហ្នឹងហើយព្រៀបសវ័តហ្នឹងហើយដែលច្រៀងល្បីហើយហ្នឹងហើយព្រៀបសវ័តមែនកៅព្រៀបសវ័តខ្ញុំហ្នឹងហើយព្រៀបសវ័តហ្នឹងហើយព្រៀបសវ័តចេះហើយមិនកៅអីទេកាលខ្ញុំជួបគាត់ហ្នឹងខ្ញុំអត់មានដែលបានសួរឈ្មោះសួរអីគាត់ទេឥឡូវខ្ញុំឃើញមុខហ្នឹងអីហ្នឹងហើយឈ្មោះហ្នឹងខ្ញុំដឹងថាឈ្មោះចុងក្រោយសវ័តអញ្ចឹងប៉ុន្តែមុនអត់ដឹងប៉ុន្តែឥឡូវខ្ញុំចាំហើយក្មេងអស់ហ្នឹងនិយាយពីព្រឹកមិញហើយពីម្សិលមិញក្មេងស្រី2នាក់និយាយថ្ងៃនេះក្មេងប្រុសម្នាក់ហើយឃើញពេលគាត់និយាយហ្នឹងមានជំទាវមុំសុខហួរនិយាយពីនេះពីនោះដែរការទៀមទាសិទ្ធិសេរីភាពសិទ្ធិរបស់យើងដូចជាឯករាជ្យអីចឹងណាដែលគាត់និយាយថាគេស្លៀកពាក់ Lady Liberty Lady of Freedom ខ្ញុំហៅ Lady of Freedom is Statue of Liberty Lady Liberty ចឹងណា Lady Liberty ហើយទៅហ្នឹងហើយពីម្សិលមិញក្មេងស្រីអស់ហ្នឹងថាហ៊ុនសែនរាជការណាហ៊ុនសែនហើយឲ្យតែកាត់ដីកាត់ធ្លីឯណាលួចប្លន់អីអាភៀនអីគឺហ៊ុនសែនហ្នឹងមានអ្នកណាឯងខ្ញុំមិនបាច់និយាយថារាជការខ្ញុំនិយាយគាត់ហៅរាជការចឹងប៉ុន្តែខ្ញុំហៅហ៊ុនសែនបងប្អូនខ្ញុំចង់ចាំប្រកាន់អីទៅលើលោកហ៊ុនសែនណាក៏ខ្ញុំមកខុសដែរខ្ញុំត្រូវរហូតពីព្រោះខ្ញុំដឹងច្បាស់ហើយខ្ញុំធ្លាប់មានគុណលើអ្នកទាំងអស់ហ្នឹងធ្លាប់បងប្អូនធ្លាប់មានគុណលើរាជខ្មែរយើងមិនក៏ដែលឲ្យជួយរត់រួចមកស្រុកអីអន្តរជាតិមកពីច្បាប់មកពីយើងអ្នកនៅនេះសុំច្បាប់ធ្វើច្បាប់វាចេញហើយគេដឹងស្ថានភាពមិនហើយដើម្បីគេដាក់ចូលទៅស្រុកខ្មែរយើងឲ្យបញ្ចប់សង្គ្រាមហើយហ៊ុនសែននេះវាកុហកមនុស្សតងចិត្តនេះបងប្អូនពេលវាអត់អីញ៉ាំបងប្អូនវាដើររើកតុយបរិយជក់តាលោកហ៊ុនសែននេះហើយដឹងលោកស្រីរបស់គាត់ធ្វើអីទេទូចៃលួងតាមកាពិតរើកតុយបរិយទូចៃហ្នឹងខ្ញុំចេះនិយាយប្រាប់ទេណាព្រោះខ្ញុំអត់ដែលបានឃើញទេបើខ្ញុំនិយាយប្រាប់ពួកអីវេទនាតងវាមកពីបឹងតគួនវាហ្នឹងហើយបងប្អូនពាក្យខ្លះខ្ញុំដៀលស្រូវអត់អីទេពាក្យនយោបាយអាមេរិកក៏គេដៀលបានបើយើងរកពាក្យជ្រៅដែលមនុស្សស្ដាប់បានពាក្យល្អដៀលប៉ាត់ដៀលឲ្យដៀលឲ្យចុកឆាប់ហើយវាមានក្នុងប្រវត្តិសាស្ត្រពីអស់ហ្នឹងមានពាក្យថ្លៃថ្នូរពាក្យនយោបាយមកក្រុមមេឃមានបងប្អូនហ្នឹងហើយក្មេងស្រីទាំងពីរនាក់នោះបានប្រាប់ថាណែ
រាជការយើងហើយខ្ញុំថាហ៊ុនសែននឹងហ៊ុនសែនឬហ៊ុនម៉ាណែតហ៊ុនម៉ាណីអីទាំងហ្នឹងឲ្យតែថាបានបកគោលដីបឹងតមោកខ្លះទៅឲ្យរៀបសវត្តហ្នឹងអ្នកចម្រៀងល្បីមកស្រុកខ្មែរប្រុសហើយមនុស្សហ្នឹងប្រហែលអាយុប្រហែលខ្ញុំបើបងមួយឆ្នាំ2បើបងមួយឆ្នាំ2ព្រោះឯងខ្ញុំបានជួបម្ដងចាំខ្ញុំនិយាយជួបមិនក្នុងវីដេអូឥឡូវហ្នឹងឬក៏វីដេអូក្រោយម្ដងគាត់ហើយចាំមើលខ្ញុំប្រាប់ថាយ៉ាងម៉េចហើយចាំមើលខ្ញុំឌីលគាត់យ៉ាងម៉េចខ្ញុំមិនអាចបានស្ដាប់ច្រៀងគាត់ទេស្ដាប់នៅតែជួបម្ដងហ្នឹងមិនបត់ហ្នឹងដល់ឥឡូវខ្ញុំដូចខ្ញុំថាចឹងពីមុនខ្ញុំមិនដែលដឹងព័ត៌មានខ្មែរប៉ះព័ត៌មានខ្មែរ YouTube អីមិនទេខ្ញុំដឹងតែធ្វើការមកវិញមើលព័ត៌មានអន្តរជាតិអត់ដែលមាន YouTube អត់ដែលមានអីទេមានតែ Netflix អីអញ្ចឹងឯងហើយ Netflix នេះអីវាមានខ្មែរមានអីមកពីណាបងប្អូនហ្នឹងហើយក្មេងស្រីទាំងពីរនាក់ហ្នឹងណាខ្ញុំសូមអរគុណនាងច្រើនខ្មែរយើងដែលក្មេងជួយថែរក្សា Mother Nature ហ្នឹងដូចថាមេដាធម្មជាតិហ្នឹងគាត់ថាយុវជនខ្ញុំចូលចិត្តពាក្យយុវជនខ្មែរយើងវាព្រោះល្អពាក្យសេរីមិនមែនពាក្យក្រហមប៉ុន្តែបើយកស្រីយើងទៅនិយាយក្មេងៗតស៊ូហ្នឹងទៅនិយាយចឹងវាខ្ញុំអត់ចូលចិត្តប្រើខ្ញុំសូមប្រើពាក្យខ្ញុំទៅចោះក្មេងៗដែលជួយការពារស្រីណាដែលជួយការពារមេដាធម្មជាតិទាំងអស់គ្នាហ្នឹងខ្ញុំហៅថានារីក្លាហានទៅចោះពាក្យហ្នឹងល្អសមរម្យហៅថាយុវនារីក្លាហានអញ្ចឹងចាស់ណាបើចង់ឲ្យហៅថាយុវជនខ្ញុំហៅថានារីក្លាហានខ្ញុំអត់ចូលចិត្តប្រើយុវនារីអីហ្នឹងដូចពាក្យកុម្មុយនីសពាក្យក្រហមចំពោះស្រីយើងបើយើងយល់អាច្បាប់ប៉ុណ្ណាតែខ្ញុំអត់ចង់ប្រើបើយុវជនវាមានគ្រប់យកក្លឹបអីចឹងវាមានគ្រប់ប្រទេសវាមានហើយយុវជនមានន័យទាំងអស់គេបូករួមទាំងអស់ទាំងក្មេងទាំងចាស់ទាំងចាស់មិនសូវមានបើចាស់35ចុះក្រោមហើយមានកូនដោះក្បាលពោះដោះអីហើយដូចពួកខ្ញុំអត់នេះគេហៅថាហ្នឹងហើយគេហៅថាយកក្លាប់អញ្ចឹងដូចថាយុវជនអញ្ចឹងគណៈបកយុវជនក្រុមបកពួកយុវជនអីចឹងណាអញ្ចឹងគេហៅយុវជនបូកសរុបទាំងស្រីទាំងប្រុសអីចឹងប៉ុន្តែខ្ញុំឮគេប្រើពាក្យស្រីខ្លះផ្សេងនោះផ្សេងប៉ុន្តែពាក្យស្រីឃើញគេប្រើទៅដូចវាចូលទៅពាក្យក្រហមបន្តិចខ្ញុំអត់ចូលចិត្តហើយខ្ញុំឲ្យបើស្រីខ្ញុំខ្ញុំសុំហៅថានារីក្លាហានទៅចោះអញ្ចឹងណានារីហ្នឹងបានទាំងស្រីទាំងប្រុសទាំងចាស់អីចឹងទៅមិនប្រុសឯងស្រីជំទង់ចាស់អីក៏នារីបានជាងនារីហៅជាស្រីខ្ញុំហៅថានារីក្លាហានអញ្ចឹងទៅណាហ្នឹងហើយខ្ញុំឃើញក្មេងទាំងពីរហ្នឹងចេញមកនិយាយខ្ញុំធ្វើមកប៉ុស30минутមកប៉ុស30минутចេញមកនិយាយថាលោកហ៊ុនរាជការប៉ុន្តែខ្ញុំនិយាយនេះខ្ញុំថាលោកហ៊ុនសែនណាថាលោកហ៊ុនសែនគាត់វាទៅផ្លូវតែមួយទេបងប្អូនហើយក្រុមគ្រួសារលោកហ៊ុនសែនហ្នឹងបានកាត់ដីហ្នឹងដីបឹងដីទន្លេដីបឹងថាបឹងតាមុកទៅឲ្យលោកកៅសរៈលោកព្រាបសវត្តលោកព្រាបសវត្តមិនត្រូវយកជាដាក់គាត់មិនត្រូវមានគាត់គ្មានសិទ្ធិគ្មានច្បាប់គ្មានអីនឹងទទួលដីនោះពីព្រោះដីនោះជាដីរាជការខុសច្បាប់ធំណាស់យកមិនបានអ្នកណាក៏ដោយយកថ្ងៃក្រោយគឺត្រូវតែឲ្យមកវិញបើអ្នកវាធំវាអីមានស្លាប់អីដូចហ៊ុនសែនអីបើមិនឲ្យមកជាជីវិតវិញក៏កសងបំណុលអីវិញឬក៏ក្រុមគ្រួសារហ្នឹងត្រូវតែចាក់ចេញពីនយោបាយអស់មួយជីវិតអាហ្នឹងវាច្បាប់ធ្ងន់មែនតែនហើយខ្ញុំសូមផ្ដាំទៅអ្នកដែលទាំងអស់ដែលគ្រួសារណាក៏ដោយដែលយកដីរាជការប្រៃឈើរាជការដូចបឹងតាមុកអីកុំយកបើគ្រួសារហ៊ុនសែនឲ្យកុំយកវាខុសម្លោះហើយវាអត់មានអីនឹងត្រូវទេបងប្អូនយកបងប្អូនមនុស្សធម្មតាថ្ងៃក្រោយបងប្អូនមិនស្រួលនឹងសងជំងឺចិត្តដល់រាជការឬក៏ដល់រាជការល្អឬក៏ដល់បងប្អូនដែលគេខំបហូរញើសឈាមស្លាប់អីតស៊ូដែលគេនៅដីកន្លែងដែលគេធ្លាប់នៅឬ
ជួយមើលដីរាជការព្រៃឈើរាជការហ្នឹងថ្ងៃក្រោយគេនឹងតវ៉ាមកវិញហើយខ្ញុំជឿនឹងតវ៉ាមកបានបើវាអត់ហួសកំណត់ឡោះហើយខ្ញុំសូមផ្ដាំទៅអ្នកចម្រៀងព្រៀបសវត្តហ្នឹងហើយខ្ញុំចាំខ្ញុំប្រាប់ថាខ្ញុំធ្លាប់ជួបអ្នកនៅទីណាណាលោកប្អូនឬក៏លោកបងប៉ុន្តែប្រហែលអាយុមិនបងមិនប្អូនជាងគ្នាមិនស្រួលបងខ្ញុំ2ឆ្នាំឬក៏ខ្ញុំបង1ឆ្នាំ2ទេខ្ញុំធ្លាប់ជួបម្ដងគត់ចាំមើលខ្ញុំប្រាប់ថាជួបនៅកន្លែងណាអីកន្លែងណាខ្ញុំនិយាយវីដេអូខ្ញុំធ្វើវីដេអូថ្ងៃនេះ3វីដេអូអូយបាត់នេះបើខ្ញុំស្ដាប់ខ្ញុំប្រហែលយំហ្មងណាយំហ្មងណាហ្នឹងហើយណែឮក្មេងៗស្រីអស់ហ្នឹងថាអញ្ចឹងហើយគាត់ថាគាត់ធ្លាប់គោរពស្រឡាញ់អ្នកចម្រៀងប្រុសដ៏ល្បីហ្នឹងធ្លាប់គោរពស្រឡាញ់មែនតែនហើយទៅគាត់ថាមិននឹកស្មានថាអ្នកចម្រៀងប្រុសហ្នឹងហ៊ានថ្លើមធំហ៊ានយកដីបឹងតមោកហ្នឹងពីគ្រួសាររបស់ហ៊ុនឲ្យមកសោះម្ល៉េះហើយអ្នកក្មេងទាំងពីរហ្នឹងដែលនារីក្លាហានទាំងពីរហ្នឹងគាត់គាត់ថាគាត់នឹងនាំគ្នាគាត់ក្រុមគ្នាគាត់យើងហៅថាក្រុមចឹងចោះហៅថាក្រុមគ្នាគាត់ពួកអីគ្នាប្រហែលជាមិនមាន foundation មានអីទេទៅឃើញក្មេងៗហើយឃើញដូចក្រអញ្ចឹងណាគាត់ថាគាត់នឹងនាំក្រុមគ្នាគាត់នឹងផ្សាយតាម YouTube ឬ Facebook អីទាំងអស់ណាប្រាប់មកក្រុមខ្មែរមកក្រុមមេតហើយជាភាសាខ្មែរក្នុងស្រុកថាគាត់នឹងសុំបួយខាត់ពីអាមេរិកបួយខាត់ល្អជាទីបំផុតបួយខាត់ណាហ្នឹងហើយពីអាមេរិកបើមានអីកើតឡើងមិនស្រួលណាគេបាតកម្មឲ្យមិនឈ្នះគេបួយខាត់ហ្នឹងគឺគេឈ្នះអ្វីទាំងអស់អាហ្នឹងសិតហ្នឹងវាមកតែមួយអញ្ចឹងដើម្បីធ្វើឲ្យអ្នកម្ចាស់ហាងលក់មិនដាច់អារាជការហ្នឹងទៅមុខមិនរួចវាទៅទាំងអស់ចឹងឯងបងប្អូនแล้วឲ្យក្មេងស្រីពីរនាក់ហ្នឹងវាមានគណិតល្អថានឹងខំគោរពស្រឡាញ់តាំងពីអើយមកប្រុសម្នាក់អ្នកចម្រៀងដ៏ល្បីថាល្បីមកស្រុកខ្មែរហ្មងកាលខ្ញុំនៅនោះខ្ញុំមិនដឹងថាគាត់ល្បីមិនល្បីទេព្រោះអីជំនាន់អូនតាក់បោះឆ្នោតឲ្យភ្លាមអីចឹងខ្ញុំវាមិនដឹងហើយខ្ញុំមកទៅចាំខ្ញុំប្រាប់ថាជួបនៅតាណាហើយទៅហើយអ្នកណានាំមកជួបហើយបើខ្ញុំនិយាយទៅបើគាត់បានមើលវីដេអូនេះគាត់នឹងភ្ញាក់ភ្នែកសធំហ្មងបងប្អូនហើយដល់ទៅក៏គាត់ប្រាប់ថាគាត់នឹងប្រឆាំងគាត់នឹងឈប់ចូលចិត្តម្នាក់ហ្នឹងឈប់គោរពហើយគាត់នឹងនាំគ្នាពលរិកានឹងឈប់ទិញបួយខាត់នឹងឈប់ស្ដាប់ចម្រៀងម្នាក់ហ្នឹងនឹងឈប់ទៅស្ទរឬថាម្នាក់ចម្រៀងហ្នឹងមានអីលក់អីឈប់ទៅទិញឈប់ទៅអីទាំងអស់ឈប់ស្ដាប់ចម្រៀងឈប់ទៅ concert ឈប់ទៅទិញដូចថាមានបើគេមានហាងបាយហាងសាំងហាងអីឈប់ទៅទិញឈប់ទៅចាក់គឺអញ្ចឹងគឺយើងធ្វើឲ្យឈប់ស្គាល់ណាអាហ្នឹងគឺអាវុធល្អជាលេខ1បំផុតហើយបើធ្វើហើយទុកកុំបកមកក្រោយវិញណាបើទុកឲ្យគាត់មិនយកដីហ្នឹងអាគណិតគាត់ហ្នឹងវាមានចិត្តអាក្រក់ទៅហើយតាមខ្ញុំមើលអាបេះដូងគាត់ហ្នឹងអាក្រក់ទៅហើយកុំត្រឡប់មកវិញប៉ុន្តែមិនឲ្យកុំគួនស្អប់អីទេកុំត្រឡប់មកវិញតោះតែស្រុកទេសយើងតកូលហ៊ុនហើយនឹងស្ដេចយើងចោះចាញ់យើងរើសស្ដេចថ្មីហើយនាយកឡើងមកថ្មីទៅបោះឆ្នោតឲ្យ free and fair election ត្រូវតែមានការបោះឆ្នោតឲ្យសេរីយុត្តិធម៌ហើយត្រូវតែដោះលែងអ្នកទោសអ្នកអីមកទាំងអស់នោះចាំយើងចាប់ចូលនិយាយអីចូលគាត់វិញក៏ប៉ុន្តែកុំទុកចិត្តគាត់ណាខ្ញុំគ្រាន់តែប្រាប់តែប៉ុណ្្នឹងចាប់និយាយចាប់ធ្វើធម្មតាវិញប៉ុន្តែឥឡូវធ្វើបង្ើយដូចខ្លួនតាំងពីហ្នឹងប្រកាសប្រាប់មកតាមវិទ្យុអស៊ីសេរីអញ្ចឹងពេលគេ interview អ្នកហើយអ្នកឆ្លើយមកអញ្ចឹងគឺល្អជាទីបំផុតខ្ញុំគ្រប់គ្រងអាហ្នឹងហើយដែលបាតកម្មផ្លូវត្រជាក់គឺបួយខាត់ហ្នឹងគឺផ្លូវត្រជាក់ជាលេខ1ជាជាងយើងដើរយូរហើយយើងដើរនាំគ្នាដើរម្ដងទៅដើរទៅ
ពីងនេះឲ្យគេជួយយើងបើយើងមិនទៀមទាអត់បានទេបងប្អូនហើយហ្នឹងហើយនាំប្រាប់ម៉ែប្រាប់បងប្អាប់ប្រូនបើក្នុងផ្ទះហ្នឹងមានម៉ែមានបងប្អូនមានពូមីងអោបថើបលំគឺយើងយកអាថតត្រជាក់យើងលំបងប្អូនយើងអ្នកចិត្តខាងយើងអ្នកឃុំសង្កាត់យើងគឺលំហ្មងគឺយើងលំថាធ្វើបើចង់ឲ្យរស់ស្រួលស្រុកស្រួលថ្ងៃក្រោយដើរហោះលេងមកក្រោមមេឃកុំឲ្យពិបាកសុំច្បាប់សុំទម្លាប់សុំអីគ្រាន់តែចង់លេងឲ្យតែមានលុយទិញកប៉ាល់ហោះបានឲ្យមានលុយចាយឲ្យពេញលេងការងារធ្វើឲ្យគេគោរពឲ្យគឺថាឲ្យដូចថាម្នាក់ត្រូវតែមានឡានជិះមានម៉ូតូជិះមាន bank account កុំឲ្យមានការភ័យខ្លាចឲ្យដូចខ្ញុំរស់នៅស្រុកគេចេះទោះមិនបានដូចខ្ញុំនៅក៏មិនក៏បាន 50% ខ្ញុំថាខ្ញុំសុំ 50% ជូនចុះណាត្រូវបានប៉ុណ្ណឹងល្អហើយចាំខ្ញុំរកកលឹះថាដើរហើរហ្នឹងមិនឲ្យតែរាជការធ្វើត្រូវឲ្យតែអ្នកនយោបាយធ្វើត្រូវយើងនឹងសេរីហ្មងបងប្អូនយើងសេរីយើងអត់ដូចចឹងទេបងប្អូនយើងអាចហោះដើរណាបានខ្ញុំដឹងអាកលឹះអស់ហ្នឹងហើយខ្ញុំជឿជាក់ថាអ្នកធ្វើនយោបាយធំដោយលោកសំរាំងស៊ីលោកកឹមសុខាខ្ញុំមិនដឹងថាខ្ញុំដែរជួបលោកកឹមសុខាអត់ទេណាប៉ុន្តែខ្ញុំមិនដឹងទេខ្ញុំអត់ចាំគឺខាំងហ្មងគឺអត់ចាំម្នាក់ហ្នឹងឲ្យអត់ដឹងថាគាត់ធ្លាប់តស៊ូពីមុនមកមិនអីផងគឺអត់ហ្មងហើយព័ត៌មានធំខ្មែរយើងទាំងអស់ខ្ញុំអត់ដែរស្គាល់ផងអត់ដែរតែស្គាល់ហើយប្រហែលខែហ្នឹងណាសូមជម្រាបសួរប៉ុន្តែជឿពាក្យខ្ញុំចោះព័ត៌មានធំអ្នកនិយាយអីមកទៅអ្នកមានដល់ដុកទ័រឯណា degree អីមកបើនិយាយរឿងនយោបាយស្រុកខ្មែរហើយអាចច្បាប់ដែលធ្វើធំពីស្រុកក្រៅនេះចងមិនទេខ្ញុំឆ្លើយប្រាប់អត់កើតទេដូចខ្ញុំថាអញ្ចឹងខ្ញុំបើស្ដាប់លោកនិយាយមកបើលោកនិយាយទៅខ្ញុំថាត្រូវខុសហើយខ្ញុំថាត្រូវហើយបើចង់កែនឹងឲ្យបញ្ចូលគ្នាឲ្យវាទៅនេះមួយខ្ញុំដឹងទៀតថាវាត្រូវធ្វើមិនខ្ញុំអាចប្រាប់បានពីព្រោះអីដូចខ្ញុំថាអញ្ចឹងពីដូនជីតាពីអីធ្លាប់មើលពីខ្ញុំប្រុសខ្ញុំនៅចិត្តរាល់ថ្ងៃធម្មតាបើយើងមានកូនមួយគ្នាយើងដឹងហើយយើងធ្លាប់មើលពីម្ដាយឪពុកយើងប្រាប់ហើយតាំងពីសិតតអ្នកឆ្លាតយើងដឹងព្រោះអីអាដើមគោលដែលយើងអ្នកជួយយើងដឹងហើយអស់លោកទាំងអស់ហើយអ្នកផ្សាយព័ត៌មានទាំងអស់ប៉ុន្តែតិចថាខ្មែរក្រហមឬហ៊ុនសែនវាទលួចស្លាប់យើងថ្ងៃណាអាហ្នឹងខ្ញុំមិនដឹងទេប៉ុន្តែអារឿងដែលអាក្រក់ល្មមដែលយើងធ្លាប់ជួយមកមុនតាំងមុនស្ដាច់យើងនឹងកើតអីឬក៏ណាខ្ញុំនឹងនិយាយទៀតខ្ញុំត្រូវតែនិយាយមិត្តភ័ក្តិផងខ្ញុំហើយស្វាយផងខ្ញុំមិត្តភ័ក្តិស្វាយមិនសូវមកមិត្តភ័ក្តិប្រាប់ខ្ញុំថាខ្ញុំនិយាយតើតាអ្នកអស់ហ្នឹងធ្វើល្អតើតាអត់មានអ្នកជាប់ទោសដោយខុសច្បាប់តើតាការពារស្រុកយើងបានចាំខ្ញុំឈប់និយាយហើយរឿងហ្នឹងខ្ញុំនៅមាននិយាយតើតាអ្នកនឹងអញ្ចឹងហ្មងតើដង្ហើមចុងក្រោយផងខ្ញុំដូចខ្ញុំប្រាប់អញ្ចឹងណាបងប្អូនអញ្ចឹងវីដេអូនេះវា33ហើយចាប់ប៉ុណ្ណឹងតែវីដេអូមួយទៀតខ្ញុំធ្វើ3វីដេអូ Okay guys, see you next video. It's going to be Khmer. Okay guys, I'm sorry. Okay, if you cannot watch too much, just watch enough, and then just give me a support, thumb up, comment. That's all. Okay.